ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយលោកគ្រូមុនលេងម្ដងទៀតហើយថ្ងៃនេះលោកគ្រូនឹងបង្រៀនបងប្អូនទាំងអស់គ្នាអំពី color បើបងប្អូនទាំងអស់គ្នាចូលចិត្តវីដេអូរបស់លោកគ្រូសូមកុំភ្លេចជួយចុច like ចុច share បើចង់បានវីដេអូថ្មីថ្មីសូមកុំភ្លេចចុច subscribe channel YouTube មុនលេង MDK What color do you like? What color do you like?តើអ្នកចូលចិត្តពណ៌អ្វី? What color do you like? តើអ្នកចូលចិត្តពណ៌អ្វី? Blue. I like blue. បើយើងចូលចិត្តពណ៌ខៀវយើងត្រូវនិយាយថា I like blue. ខ្ញុំចូលចិត្តពណ៌ខៀវ. I like orange. Green. Black.Red, purple, pink, gray, white, orange, brown. What color do you like? តើអ្នកចូលចិត្តពណ៌អ្វី? I like. ខ្ញុំចូលចិត្ត. I like blue. ខ្ញុំចូលចិត្តពណ៌ខៀវI like blue ខ្ញុំចូលចិត្តពណ៌ខៀវ I like blue ខ្ញុំចូលចិត្តពណ៌ខៀវ I like blue ខ្ញុំចូលចិត្តពណ៌ខៀវនៅពេលដែលយើងចូលចិត្តពណ៌ខៀវយើងត្រូវនិយាយថា I like blue What color do you like? What color do you like? តើអ្នកចូលចិត្តពណ៌អ្វី?I like red. ខ្ញុំចូលចិត្តពណ៌ក្រហម. Red. ពណ៌ក្រហម. I like red. ខ្ញុំចូលចិត្តពណ៌ក្រហម. I like red. ខ្ញុំចូលចិត្តពណ៌ក្រហម. I like red. ខ្ញុំចូលចិត្តពណ៌ក្រហម. What color do you like?តើអ្នកចូលចិត្តពណ៌អ្វី?នៅពេលដែលយើងសួរគេតើអ្នកចូលចិត្តពណ៌អ្វី?យើងត្រូវសួរគេថា What color do you like? តើអ្នកចូលចិត្តពណ៌អ្វី?យើងចម្លើយ I like yellow. I like yellow. ខ្ញុំចូលចិត្តពណ៌លឿង. I like yellow. ខ្ញុំចូលចិត្តពណ៌លឿង. Yellow ពណ៌លឿង. Yellow ពណ៌លឿងWhat color do you like? What color do you like? តើអ្នកចូលចិត្តពណ៌អ្វី?យើងចម្លើយយើងឆ្លើយមក I like ខ្ញុំចូលចិត្ត orange. I like orange. ខ្ញុំចូលចិត្តពណ៌ទឹកក្រូច. Orange. Orange. Orange ពណ៌ទឹកក្រូចWhat color do you like? តើអ្នកចូលចិត្តពណ៌អ្វី? I like green. I like green. ខ្ញុំចូលចិត្តពណ៌បៃតង. Green ពណ៌បៃតង. Green ពណ៌បៃតង. Green ពណ៌បៃតង. នៅពេលដែលយើងចូលចិត្តពណ៌បៃតង យើងត្រូវនិយាយថា I like green. I like green. ខ្ញុំចូលចិត្តពណ៌បៃតង.What color do you like? What color do you like? តើអ្នកចូលចិត្តពណ៌អ្វី? I like black. ខ្ញុំចូលចិត្តពណ៌ខ្មៅ។យើងអានថា black. ពណ៌ខ្មៅ។ black ពណ៌ខ្មៅ។ black ពណ៌ខ្មៅ។ black ពណ៌ខ្មៅ។What color do you like? តើអ្នកចូលចិត្តពណ៌អ្វី? I like white. ខ្ញុំចូលចិត្តពណ៌ស. White ពណ៌ស. White ពណ៌ស.
white ពណ៌សនៅពេលដែលយើងចូលចិត្តពណ៌សយើងត្រូវនិយាយថា I like white I like white ខ្ញុំចូលចិត្តពណ៌សបើចង់សិក្សាភាសាអង់គ្លេសតាម YouTube សូមកុំភ្លេចវាយពាក្យមុនលេង MDK ដើម្បីទទួលបានវីដេអូល្អល្អពី Channel មុនលេង MDK What color do you like? តើអ្នកចូលចិត្តពណ៌អ្វី? I like pink. ខ្ញុំចូលចិត្តពណ៌ផ្កាឈូក. Pink. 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 Pink.Pink I like pink ខ្ញុំចូលចិត្តពណ៌ផ្កាឈូក What color do you like? តើអ្នកចូលចិត្តពណ៌អ្វី? I like gray ខ្ញុំចូលចិត្តពណ៌ប្រផេះ Gray ពណ៌ប្រផេះ Gray ពណ៌ប្រផេះ Gray ពណ៌ប្រផេះនៅពេលដែលយើងចូលចិត្តពណ៌ប្រផេះយើងត្រូវនិយាយថាI like gray ខ្ញុំចូលចិត្តពណ៌ប្រផេះ What color do you like? តើអ្នកចូលចិត្តពណ៌អ្វី? តើអ្នកចូលចិត្តពណ៌អ្វី? I like purple ខ្ញុំចូលចិត្តពណ៌ស្វាយជាងថា I like purple ខ្ញុំចូលចិត្តពណ៌ស្វាយ purpleពណ៌ស្វាយ purple ពណ៌ស្វាយ purple ពណ៌ស្វាយ I like purple ខ្ញុំចូលចិត្តពណ៌ស្វាយ What color do you like? តើអ្នកចូលចិត្តពណ៌អ្វី? I like brown I like brown ខ្ញុំចូលចិត្តពណ៌ត្នោតbrown គឺពណ៌ត្នោត brown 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 I like brown ខ្ញុំចូលចិត្តពណ៌ត្នោតបើបងប្អូនទាំងអស់គ្នាមានសំណួរអ្វីអាច comment នៅក្រោមវីដេអូរបស់ teacher បានបើចង់ឲ្យលោកគ្រូធ្វើវីដេអូអំពីអ្វីអាច comment នៅខាងក្រោមវីដេអូនេះបានHow about you? What color do you like? How about you? What color do you like? តើអ្នកចូលចិត្តពណ៌អ្វី? What color do you like? Thank you for watching. Please subscribe, like and share.